សំការកសាងប្រទេសដីនេះបានអនុសំច្រើនបង្កណាយើងមានអ្នកវិទ្យាចូលតាមទៅដូចតែធ្វើទុកមួយគេណាត់ខាងទូអញ្ចឹងណាត់ទៅបានទៅណាទីតែឯងស្ងាត់ក្នុងការនិយាយរបស់ក្នុងកម្មការវត្តនៅក្នុងរបស់បាទនិយាយបានបាទទេតាមដំណាក់គឺតែដំណាក់ដែរប៉ុន្តែចាំរឿងមួយថាទេពតអង្គមួយទៅកើតក្នុងតាវតិនគប់ប៉ុន្តែស្គាល់ទុកតិមិនដែលស្គាល់មនុស្សគឺតោកតាវតិនវាលាចុះទឹកអរៈចុះឡើងត្រឹមប៉ុណ្ណឹងអត់ចុះមកដល់ចាស់ទុកទេអត់មកទៀតហ្នឹងទៅក៏ឡើងទៅលើហ្នឹងទៅដល់ជាន់ទី6ក៏ចុះមកក្រោមវិញត្រឹមតែប៉ុណ្ណឹងទេសាធុហើយព្រះមហាមុខកលៀងសួរថាលោកធ្វើបុណ្យអីទេវតាធ្វើបុណ្យអង្គនេះថាបបពេចគុណាម្ចាស់យោទេវតាមិនដែលនិយាយនឹងលោកថាអីទេយោនៅមនុស្សនោះមិនដែលបានកសាងបុណ្យអីទេប៉ុន្តែគ្រប់ជាកាយក្នុងសកលអ្នកក្រោកថាប៉ុន្តែយោងប្រមូលគឺធ្វើបុណ្យឲ្យតែដឹងថាបុណ្យនៅតាណាប្រមូលគេប្រមាណម្នាក់ទីអ្នក3អ្នក10អ្នក20អ្នក100អ្នកក៏ប្រមូលដែរប្រមូលចាំទៅគឺជាណាធ្វើបុណ្យអីមិនដឹងថាដល់ប៉ុណ្ណឹងធ្វើឲ្យយោងមិនដែលស្គាល់ក៏មិនទេតាំងពីសម័យប្រពន្ធកម្មតបៈមកទល់នឹងសម័យមិនដែលថាមានតែចូលតាមតាមទៅទីទៅចាំទៅចាំតាមទៅមើលមកតែប៉ុណ្ណឹងចាំឡើងចាំឡើងហើយកន្លែងនិយាយតាមតាដើមតងធម្មតាមានខេតរហូតផងស្នេហ៍កាននៃដើមធឿនទៅខេតអត់អាចទៅព្រះអង្គអត់ជួបក៏បានដែរអីទេដាក់ក្លូខេតសិនទៅហើយបានណាត់ខេតដើមធឿនទេហើយអញ្ចឹងដាក់ថ្ងៃចាំហើយចាំទៅព្រះអង្គប្រាប់ទៅនីតូមកថ្ងៃហ្នឹងខេតអត់ថ្ងៃណាដែលព្រះអង្គមិនទៅជួបចូលប្រជាអីចាំថ្ងៃហ្នឹងទៀតអញ្ចឹងកណាក៏ចេះថាទៅដល់ពេលទៅមកវិញជាព្រមតាមតាដើមតងនឹងធម្មតាអីមិនទួលគឺគេនិយាយថាតែកណាធ្វើអីគឺការពៀលើពីសំដីដែរខ្លួនឯងបាននិយាយថាអញ្ចឹងអត់មានអ្នកគេយល់ថាអីទាំងអស់គេចាស់ខ្លាតាពីថ្ងៃបានប្រហែលជា70,000ប្រអប់ដល់ពេលថ្ងៃហ្នឹងមកផ្លែទេបានប្រហែលជា1,000ជាងគេចូលជួសជុលប្រចាំដៃតំកល់បច្ចោបោះរកកណាធំពុតនៅស្រីលង្កាឈ្មោះវាបិបប្រចាំដៃមិនទេកណាភិកមួយហើយដឹងតាអាចគេជ្រះខ្លាគាត់ឲ្យញ៉ាំសុភាគេទេគេដាក់ QR code អ្នកផ្សេងទៅខាងអំគ្រូហ្នឹងគេថាតែទៅតាមតែធ្វើតែខ្លួនឯងក៏ទៅបានទៅរួចដែរការកសាងប្រជាជាតិហ្នឹងក៏តែមកចិត្តតែខ្លួនហ្នឹងមិនងាយយ៉ាងហើយតែនៅលោកណាតែបន្តិចក៏បានចោលបានបន្តិចតាមបានបន្តក្រុមបន្តយើងធ្វើតែនៅទីតៅព្រោះប្រហែលជាI'm going to go to the hospital.
ទឹកអត់ទេមកគូបានតរបពុទ្ធញាតិទាំងអស់សូមបពុទ្ធញាតិទាំងអស់
បានបានសេចក្តីសុខចំបានបានសេចក្តីសុខសត្វទូទូបានបានរីកយុគសត្វទេលោកកម្មជាសត្វតាជីវន្តាហើយនេះកាមនុស្សញាគោចំណងសត្វទេបន្តុកនៃភាសាសូមអរគុណជាល្អបានគាត់ត្រូវអ្នកផលគ្រប់គ្រប់គ្នាក្នុងបីឋានចាប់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 ហើយហើយបងអីចង្ហាន់នោះមិនមានទេបងមានថាអូចង្ហាន់ទេណាកណ្ដាលរៀបចំបងតែត្រូវថាហើយគួរចង់ដែរហើយហើយចំណុចនេះក៏មានយោគាត់ហើយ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 ចានេះទៅយកអានេះយកតមានទេណាមិនមកលៀនទេតមានទេមកលៀនមានទេក៏ហើយអានេះចាយ៉ាងតមានទេពោទីលង្ការីកាចាយណាមកលៀនជីកោមកអោតៃមិនជួនហ្នឹងចាំមកមិនរីឯកានេះយកតមានទេមកដល់ក្រៅជំនួយចាំតមានចាកណាចង់បាន5លី5លីតំណាងឲ្យអឺ3លីតំណាងឲ្យប្រពុតបធរប្រសងយើងដកឲ្យសំស្ងាត់ហ្នឹងភូមិដេរឆាននៅខេត្តកំពង់ឆ្នាំងដេរឆានពួកអត់ស្គាល់គុណបារាំងតែគេខំប្រឹងមើលទឹកដីយកបារាំងធូរកំហឹងក៏លែងសម្លាប់ទៅនៅកំពង់ឆ្នាំងបាទកំពង់ឆ្នាំងហ្នឹងជាប់ក្នុងប្រវត្តិសាស្ត្រគឺកន្លែងហ្នឹងឯងកន្លែងព្រះអង្គម្នាក់អើយស្រីបាទក្នុងខេត្តកំពង់ឆ្នាំងវានៅស្រុករលាភៀបាទនៅជាស្រុករលាភៀចិត្តគាត់បាទភូមិដេរឆានហ្នឹងឯងហើយវត្តក្រាំងលាវដល់អញ្ចឹងលោកទៅជ្រើសដីទៅហ្នឹងហើយដីហ្នឹងអូបាត់ជុំវិញកោះហ្នឹងបាទជាទីណាំងរបស់ផ្ដាច់អង្គនោះដល់ពេលយើងថតពីលើទៅដូចប្រច័ងពេញវងអញ្ចឹងរះឡើងស្អាតហើយលោកធ្វើសក្ខ្យមនេះធ្វើបរំចែកដីហ្នឹងលោកធ្វើផ្ទាល់ធ្វើពីថ្មបាយក្រៀមហើយនឹងទឹកខ្មុំមួយស្ករអាថ្មបាយក្រៀមហ្នឹងកាត់នៅម៉ត់ទៅប៉ះមួយស្ករទឹកខ្មុំคล้ายទៅជាដីឥដ្ឋពពកបាត់ទៅស្អិតដូចស៊ីម៉ងតែទៅតែមានគុណធម៌ទៀតមិនជាប់គុណធម៌ជាប់ទេលោកពើខ្លាយទៅជាចាត់ដីសមរាត្រីចង់និយាយថាក្នុងមួយឆ្នាំហ្នឹងមាន2ដងដែលព្រះអាទិត្យហោះដើរទៅ
ចំកពូលចែកដីហ្មងថ្ងៃនឹងយប់ស្មាគ្នាដូចទៅប្រាសាទអង្គរយើងអញ្ចឹងណាហើយសមរិទ្ធិហ្នឹងគឺពេលវាយប់ហើយថ្ងៃហ្នឹងស្មាគ្នាក្នុងមួយថ្ងៃហ្នឹងហើយពេលធ្វើហ្នឹងអ្នកធ្វើហ្នឹងសិតតាយាយតាសិល10សិល8ទាំងអស់អត់អត់មានអ្នកសិលអត់សិលចូលតែអ្នកអត់មានសិល5ក៏អាចចូលទៅកន្លែងគ្រឹះនឹងបានដែរគឺពេលចៅទៅមួយលោកតានោះហើយទៅម្លងគ្នាច្រើននោះតានឹងស្រែកចៅនឹងភ័យអូនតានឹងស្រែកថាប៉ះប៉ះរវាននោះលោកបាំងកុំឲ្យយើងចូលព្រះផ្ដាសកន្លែងឲ្យទឹះថាបានតែខ្ញុំនឹងចូលមួយលោកផ្ទាល់លោកយកទៅបរិហាយមើលមើលដង្ហើមដីមើលស្អីស្អីហើយធ្វើចាច់ដីនឹងឲ្យអាយុគង់ធម៌សាយមេត្តាចំពោះខ្លួនឯងអហង្គអវេរោហោមិខ្ញុំសូមកុំឲ្យមានពីវេរាអហង្គអព្យាបច្ឆោហោមិសូមកុំឲ្យខ្លួនមានព្យាបាទអហង្គអនិខោហោមិសូមកុំឲ្យខ្លួនមានបញ្ហាលំបាកផ្លូវចិត្តនិងផ្លូវកាយសុខខៃអត្តានង្គបរិហរិមិសូមមានជីវិតរស់នៅជាសុខធម៌សាយមេត្តាចំពោះសត្វនិងបុគ្គលជាឆ្ងាយសប្បេសត្តាអវេរីហន្តុសូមសព្វសត្វទាំងឡាយចូលកុំមានពីវេរារវាងគ្នានឹងគ្នាសប្បេសត្តាសុខេតាហន្តុសូមសព្វសត្វទាំងឡាយរស់នៅជាសុខអព្យាបឈាហន្តុសូមសព្វសត្វទាំងឡាយកុំមានព្យាបាទនឹងគ្នាអនិខាហន្តុសូមកុំឲ្យមានបញ្ហានឹងគ្នាឬសូមកុំឲ្យមានទុក្ខសុខៃអត្តនង្គបរិហរន្តុសូមសព្វសត្វទាំងឡាយរស់នៅជាសុខយើងសូត្រតាអីបដាអញ្ចឹងទៅណាសត្វទាំងឡាយទាំងពួងដែលកំពុងដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វអត់ទុក្ខសត្វទាំងឡាយទាំងពួងដែលកំពុងដល់ហើយនៅសេចក្តីភ័យសូមឲ្យជាសត្វបាត់ភ័យសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់នៅសេចក្តីសោកទៅហោងខ្សែមេត្តាហ្នឹងក៏ទៅចិត្តយើងមានមេត្តាមែនតើមិនខ្សែឲ្យខំគេទៅតាឯងនឹងវាបានផលខ្សែហ្នឹងក៏ដូចឲ្យទាំងគេបានសោកឲ្យទាំងខ្លួនយើងបានសោកអញ្ចឹងណា